លោកគ្រូតើយើងត្រូវធៀបទាកោះត្រល់មកវិញទេអឺទាតើខ្ញុំទៅទាទៅអាជួយស្រាប់ទាស្អែកមានគម្រោងទាដែរបើមានរៀបចំបើថាឲ្យបួលអាត្មាទៅដែរអាត្មាបានទៅជួយស្រាប់ជួយអីចឹងទេទាអីទាយើងសប្ងៃយើងទៅទៀមគៀកោះត្រល់បយូនទាយើងសប្ងៃផ្សេងកោយូនទេតកាច់យើងចង់ទាអីគេកុំថាឡើយដល់កម្លាំងតបដើម្បីឲ្យតែមានបាយស៊ីសិនទៅអូបាយស៊ីខ្ចីពីម្ខាងទៀតសោះទៅច្បាំងមួយខាងនោះមកវិញខ្ញុំមកដឹងរឿងហ្នឹងឬយ៉ាងមិញទំនិញលក់ដូររបស់ខ្ញុំវាជ្រើសលក់ទៅណាហើយកុំថាយើងមិនកុំថាយើងចង់លក់ហ៎ឥឡូវឧទោថាយើងអត់លក់យើងមិនលក់ឲ្យក៏បានដែរដល់ពេលខាងនោះគេលក់ឲ្យវិញបើគេលក់ឲ្យវិញយើងក៏រត់កើតដែរនឹងយកមកខាងណាទេពូទំនិញវាច្រើនសប្ងៃវាលក់ពូថាបើខាងគេបិទមិនលក់មកយើងក៏ងាប់ដែរត្រឹមថៃណាថៃនឹងយួនភាសាគ្នាបិទទំនិញនាំចូលខ្មែរជុកលក់ឲ្យខ្មែរតាមអាទិត្យបានណាអូគ្មានអីទេខ្ញុំទៅមើលផ្សារ200មកវិញណាបិទមកអាទិត្យហូបជ្រុះនេះវិញក្រំមកគ្នាដាក់ឡានរត់ទៅនៅជនបទអស់ហើយអត់មានទេមានលុយនឹងខ្ញុំអីដែរមានលុយតែមានលុយច្រើនតិចផ្ទុកតាមផ្ទះអានោះអាចរស់បានឯ3 4ខែឯងបើថាជីវភាពមកត្រូវបានទឹកឬក្រំអស់អូយ៉ាងនោះផងចង់ទៅទីរបស់គេអ្នកខ្លះអត់យល់ពីរឿងហ្នឹងឯងគាត់និយាយតែរឿងឲ្យតែយើងត្រូវទីទៅអាត្រូវមិនយកតែកាត់អាចអីច្បាប់វានិយាយយ៉ាងមិនបើការអនុវត្តទៅមិនតាមច្បាប់អន្តរជាតិដីនៅដីរបស់យើងទេផុសតាមផែនទីឯកសារច្បាប់អង្គការសហជីវជាតិច្បាប់អីច្បាប់ទៅភាពត្រឹមត្រូវមិនមែនជាអំណាចទេកម្លាំងគឺជាអំណាចភាពត្រឹមត្រូវគាត់ជាច្រកមួយដើម្បីបើកឲ្យការប្រើកម្លាំងនោះវាត្រូវដើម្បីប្រើកម្លាំងឲ្យវាត្រូវលោកតែមានភាពត្រឹមត្រូវអញ្ចឹងមុននឹងគេប្រើកម្លាំងបាយគេរកភាពត្រឹមត្រូវទៅអេបងខ្ញុំទេតាមគាត់ថាបើអញទេបើឯងទេឯងមើលបងខ្ញុំថាបើអញតើឯងមិនមើលកោះត្រល់ទេចិត្តតែអញតែមួយនោះភាពត្រឹមត្រូវមើលវត្តសាសមើលមើលផែនទីគោលលោកមើលភាពត្រឹមត្រូវមើលអង្គការសហជីវជាតិមើលផែនទីអីបងខាងណាអានោះគេគំត្រូវឧទ្រហើយណាបន្ទាប់មកបានគេប្រើកម្លាំងតែខ្លះអត់យល់ទេបានថាឲ្យតែមានភាពត្រឹមត្រូវយកបានមកដើម្បីយកអីបានមកយកកម្លាំងមិនទៅយកភាពត្រឹមត្រូវចុះទៅយកភាពត្រឹមត្រូវយកកម្មវិធីក្រោមមកទុកអីឯរបស់យើងហ្នឹងរិនអីស៊ីតាកេបូរីរ៉ាំរបស់យើងតាភាពត្រឹមត្រូវយកមកកម្លាំងអើឡើយបើចូលដល់បើចូលដល់និយាយព្រឹងកម្លាំងមើលបាយស៊ីសិនខ្ញុំនិយាយដល់កងទ័ពដល់ពេលក៏ដល់រឿងហ្នឹងខ្ញុំទៅយកកោះត្រល់អូឯងចង់យកកោះត្រល់អញឲ្យឯងប្រើប្រែអញអត់តបអំពូលម៉ែតែឯងអញអត់តបភ្លើងឯងតាមទូដែនអញអត់តបភ្លើងឲ្យអញអត់លក់អគីសនីឲ្យអញអត់លក់តនិញឲ្យម៉ាទឹកអញក៏ដាច់ម៉ាទឹកសាក់មើលចង់ជាដើមអត់ទាន់ទីឬកងតបដូចនេះខ្ញុំចេះតែជ្រើមពេកស្នេហាជាតិជ្រើមពេកជ្រើមយល់កាអីបានបរទេសសោយខ្មាស់គេពីសោយយើងស្អីឡើងក៏កោះត្រល់ស្អីឡើងក៏ទៅយកវិញផុសរូបកាន់ទុំជាតិដាក់កោះត្រល់ប្រូប៉ាល់ដាក់រូបបោះជើងស្អីអេអូឡើងគេសោយខ្មាស់គេលុបចោលពីត្រឹកត្រូវវាជ្រើមមួយប៉ុន្តែដើម្បីយកអីមួយយកកម្លាំងតែខ្ញុំមានកម្លាំងអត់
ដែលសួរថាទៀមទាកោះត្រល់វិញយកអីយកអីទៅទៀតនំនេះ3 4នាក់ទៅបាតកម្មមុខទូអត់ទូចេញមកហើយទូណាក៏មើលដែរអូវាមិនយកហើយកោះត្រល់របស់ខ្មែរឥឡូវអាចជិះទូអាចទៅយកឯងអញ្ចឹងហ៎អញ្ចឹងហើយស្នើញាត់នឹងដាក់ទៅរដ្ឋាភិបាលទៅយកកោះយើងវិញបន្ទាប់មករដ្ឋាភិបាលទូលសភាណាទូលប្រជុំគ្នាមើលតោះយើងទៅយកវិញយកទៅយកចែងកគេទៅយកគេរឿងចាំចាំពិបាកយល់កាលណាយើងខ្សោយទីអត់និយាយច្រើននិយាយទៅរឿងមើលសភៅបង្កើតកូនធ្វើម៉េចបដោះកូនឲ្យរៀនសូត្រឲ្យវាខ្លាចជាមន្ត្រីឲ្យវាខ្លាចជាអ្នកចេះដឹងស្អីក៏ត្រូវចេះដែរពង្រួមរួមបង្កើតក្តីស្រឡាញ់គ្នាបង្កើតសុខភាពគ្រួសារដើម្បីធ្វើរឿងនេះទេដើម្បីយកកត្រូវធ្វើរឿងនេះបង្កើតគ្រូបង្កើតសិស្សបង្កើតនិស្សិតបញ្ញវន្តបង្កើតសាលារៀនបង្កើតថ្នល់បង្កើតទីប៉ែបង្កើតអ្នករៀនសូត្រស្ម័គ្រចូលយោធាស្ម័គ្រចូលមន្ត្រីបណ្ដុះយុវជនរឿងដែលត្រូវធ្វើរឿងហ្នឹងគេហៅថាសំកម្លាំងដល់ស្រឡាញ់កោះត្រល់ទៅធ្វើរឿងហ្នឹងស្រឡាញ់កោះត្រល់ទៅបង្កើតមន្ត្រីបង្កើតអ្នករៀនសូត្រអស់ច្រើនហើយបាច់រឿងកោះត្រល់នេះទុកមកញោមនាំគេឯងនាំគេហ្នឹងនិយាយលេងញោមទៅយកកោះត្រល់ញោមយកទៅយកគាត់ទៅជ្រែកជាកេះជ្រែកចឹងអាយួនមហូចបើអញតើអញវិញអូនចាំមកបានចឹងហ៎ហេយើងត្រូវមានគ្នាឥឡូវប្រមូលបានឧទោ1000នាក់ស្មាក់ស្លាប់ទៅធ្វើអីប៉ុណ្ណេះហ្នឹងឬ10000នាក់ចុះតែចុះស្មាក់ស្លាប់ធ្វើអីបាតកម្មឯណាបាតកម្មឆ្លងទឹកទៅបាតកម្មមុខទូទៅបាតកម្មរដ្ឋភិបាលទៅណាឥឡូវឧទោបាតកម្មមុខទូទូណាស់ស្រុកខ្មែរដែរអោះមកខ្ញុំទេមកខ្ញុំទេទូអាមរិចអីជួយដឹងលើផងបន្តមកទូនឹងយកទៅមើលហើយវាមកជួយយើងចឹងអ្នកយកឲ្យណែយួនឲ្យគេវិញហ៎ឯងរើសផ្ទះចឹងហ៎អាបងចង់មកទៅរដ្ឋាភិបាលយើងសុភាជន់ដៃជន់ជើងប្រជុំគ្នាប្រជុំវិសាមញ្ញលើបញ្ញាបញ្ញាមានរឿងហើយអោះឥឡូវយកសម្រាប់ហ៎លើកដៃយើងទៅយកវិញយកទៅយកជីរត់ក្រោះកាចឆ្លងទឹកទៅឬក៏ជីអីជីកប៉ាល់នេសាទពួកមានកប៉ាល់ច្បាំងផងហើយមានគ្នាមកអ្នកទៅឬម៉េចឬក៏នាំគ្នាផ្អើលប្រទេសអង្គុយជេរគេរងថ្ងៃអញ្ចឹងយកវិញយកវិញហ្នឹងថាបានអញ្ចឹងហ៎ធ្វើម៉េចទៅហេផែនទីមើលផែនទីអត់ផែនទីយួនក៏ដឹងខ្មែរក៏ដឹងមានណាមដឹងថារបស់យើងយួនក៏ដឹងថារបស់ខ្មែរមានយួនណាមដឹងគេត្រឹមត្រូវមែនជាអំណាចណាកម្លាំងគឺជាអំណាចគេត្រឹមត្រូវគឺជាច្រកមួយដែលអាចប្រើកម្លាំងតែប៉ុណ្ណោះញ៉ាំឈុំໃຫយទៅឬក៏ត្រល់ហ្នឹងទៅយកអីវិញត្រល់ទៀមទៀមហ្នឹងឯលោកថ្មវិញដឹងវិធីខ្ញុំមានវិធីមួយប្រាប់មកទៀមហ្នឹងអតកម្មហ៎វិញមិនជឿដាក់ផ្លាក់ជេរគេមកទឹកអឺយ៉ាប់ណាបានចាំខ្ញុំបានពោលនេះខ្ញុំគ្រប់គ្នាហើយគុំទៀតបញ្ចប់របស់ចាំមានពីក្រោយទៀត